គណៈដឹកនាំខេត្តបៃលិនចុះសមណិះសំណាលសួរសុខទុក្ខនិងផ្តល់អំណោយសម្ភារសិក្សាដល់សិស្សានុសិស្សនៅសាលារៀនបាក់ស្រយ៉ាលចំណុចអូស្លេវថ្ងៃទី10ខែមិថុនាឆ្នាំ2023 អាក្រដមអ៊ីឈិនប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះជួយមូលដ្ឋានខេត្តបៃលិននិងលោកចំទៀវបានស្រីមុំអភិបាលខេត្តបានអញ្ជើញចុះជួបសំណេះសំណាលសួស្ដីសុខទុក្ខនិងផ្ដល់អំណោយព្រមទាំងសម្ភារៈសិក្សាជូនដល់លោកគ្រូអ្នកគ្រូសិក្សានុសិស្សមន្ត្រីបរិប័ននិងប្រជាពលរដ្ឋមានជីវភាពខ្វះខាតនៅតំបន់ដាច់ស្រយ៉ាលចំណិចអូស្លាវសង្កាត់អូតាវៅក្រុងបៃលិនខេត្តបៃលិន នាយកការិយាល័យផងដែរលោកចំទៀវបានស្រីមុំអភិបាលខេត្តប៉ិលិនបានមានប្រសាសន៍៥ញាដល់មន្ត្រីអបរំយុវជននិងកិលាខេត្តត្រូវចម្រាញ់ឲ្យការិយាល័យអបរំក្រុងស្រុកនិងអង្គការគាំទ្រដើម្បីពង្រឹងផ្សព្វផ្សាយអបរំដល់សិក្សានុសិស្សកុមារបោះបង់ការសិក្សានិងណែនាំដល់មិតាបិតាអាណាព្យាបាលសិស្សឲ្យជួយអបរំកូនចៅបន្ថែមទៀត ទាំងចំណេះចំណាញនិងសិលធរហើយត្រូវចောက်បិនិតតតលនៅក្នុងសាឡារៀននីមួយៗនៅក្នុងបណ្ដាក្រុងស្រុកខុំសង្កាត់ដើម្បីរៀបចំសម្ភារៈសិក្សាដែលបម្រើដល់ការបង្រៀននិងរៀនព្រមទាំងសម្អាតអនាម័យបរិស្ថានឲ្យស្អាតរុំមានបរិវេណសាឡាបន្ទប់សិក្សាបន្ទាល័យបន្ទប់ទឹកនិងកន្លែងលានដៃជាដើម ឯកឧត្តមអេឈៀនប្រធានក្រមការងាររាជរដ្ឋាភិបាលចោះជួយមូលដ្ឋានខេត្តបៃលិនក៏បានមានប្រសាសន៍ថ្លែងអំណរគុណចំពោះលោកជំទាវបានស្រីមុំអភិបាលខេត្តដែលច নি ចកលតាំងតែកិត្តគូយកចិត្តទុកដាក់ពូទៅលើសុខភាពរបស់ប្រជាពលរដ្ឋហើយ ជាស្ដែងនៅពេលនេះលោកជំទាវបានឧបត្ថម្ភគាំទ្រដល់វិស័យអប់រំនៅក្នុងខេត្តនិងផ្ដល់ជូននៅសមប្រកសិក្សាដល់សិស្សានុសិស្សដែលមានជីវភាពខ្វះខាតដើម្បីផ្ដល់ឱកាសឲ្យក្មួយៗចៅៗបានសិក្សារៀនសូត្របន្តក្រេបយកចំណេះដឹងក្នុងការអភិវឌ្ឍខ្លួនឲ្យคลายជាពលរដ្ឋល្អនៅក្នុងសង្គមជាតិ នៅក្នុងឱកាសនោះផងដែរឯកឧត្តមប្រធានក៏បានមានប្រសាសន៍ផ្ដាំផ្ញើក្មួយក្មួយចៅចៅសិក្សានុសិទ្ធទាំងអស់ត្រូវខិតខំសិក្សារៀនសូត្រស្ដាប់ការធូនមានព្រៀនប្រដៅរបស់លោកគ្រូអ្នកគ្រូអាណាព្យាបាលពេលទំនេរត្រូវជួយធ្វើកិច្ចការងារផ្ទះសិក្សារៀនសូត្របន្ថែមកុំយកពេលវេលាទៅប្រព្រឹត្តអំពើអបាយមុខផ្សេងផ្សេងដែលសង្គមស្អប់ខ្ពើមជាពិសេសត្រូវចេះអត់ឆ្ងាយគរងៀន គររំលឹកថាយោងតាមប្រេសរិជ្ជក្រិតរបស់ប្រេសមហាខសាត់កាលពីថ្ងៃទី21ខែតុលាឆ្នាំ2022ព្រមប្រតុលរដ្ឋបាលរាជរងខេត្តបាត់ដំបងនិងខេត្តប៉ៃលិនត្រូវបានកែសម្រួលព្រមប្រតុលរដ្ឋបាលរាជរងក្រុងប៉ៃលិនខេត្តប៉ៃលិននិងស្រុកសំឡូតខេត្តបាត់ដំបងដោយកាត់យកភូមិសាស្ត្រដំបង់ភ្នំដំបងនិងអូស្លេវនៃឃុំមានជ័យស្រុកសំឡូតខេត្តបាត់ដំបង ដែលមានផ្ទៃដីសរុបចំនួន6685ហិកតាឲ្យស្ថិតក្រោមការគ្រប់គ្រងរបស់រដ្ឋបាលសង្កាត់អូតាវៅក្រុងបៃលិនខេត្តបៃលិនដោយកំណត់យកស្ទឹងសង្កែជាខ្សែប្រមប្រទល់រដ្ឋបាល